ឋិតនៅសង្កាត់អព្រៃសខណ្ឌកៅរាជធានីភ្នំពេញបកមានការផ្ញើផ្ញើនៅវេលាម៉ោង6:00អានឹង30វិនាទីត្រូវនឹងថ្ងៃទី30ខែឧសភាឆ្នាំ2024ប្រហែលបកខ្ញុំអើម៉ោង6:05ទីដឹងហើយប្រហែលប្រជាជនមកយើងឃើញឥឡូវនេះពិតជាណាស់ខមមែនតែនសពមេងប្រុសហ្នឹងគឺនៅក្នុងទឹកតាពាំងមួយកន្លែងនេះតែម្ដងបាទពិតជាណៅអធមមែនទេប្រមិត្តហើយខ្ញុំទៅដឹកគុំបកាឃើញថាម្ដាយនឹងកំពុងទៅហោយំយើងរងចាំមកផ្នែកជំនាញកសលចៃលោកដើម្បីមកត្រួតពិនិត្យទៅលើផ្នែកកសលហើយយើងចង់ដឹងថាករណីខាងលើនេះជាករណីរួមតាក់ឲ្យពិតប្រកបឬក៏ជាករណីអធិកម្មអ្វីផ្សេងយើងមិនទាន់បានដឹងឡើយទេឥឡូវនេះយើងរងចាំផ្នែកកសលចៃជំនាញក្រុងលោកមកត្រួតពិនិត្យដើម្បីស្រងសອບឡើងពីស្រះទឹកមួយកន្លែងបាទយកមកពិនិត្យមើលបាទប្រមិត្តបាទហើយក្មេងប្រអាយុទៅតែ5ឆ្នាំទេប្រហែលហើយលុងចាក់ស្លាប់ហើយហើយបងហើយក៏មកក្មេងមួយបងសុខសានសុខសានសុខសានបាទឈ្មោះតាសុខសានវ័យ5ឆ្នាំបាទប្រហែលប្រុសណាប្រុសបាទប្រហែលឥឡូវនេះបងក៏មានការធ្វើមែនតើឥឡូវយើងទៅជួបសុភាជាមួយម្ដាយបង្កើតបន្តិចបាទប្រហែលជាជនណាខ្ញុំមិនយល់ខ្ញុំយល់ឡើយណាខ្ញុំមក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 កូនប្រាំអ្នកហ្នឹងកូនទី4បងទី4កូនទី4ណាអូប្រិមិត្តឥឡូវយើងស្គាល់ថ្ងៃគាត់បានគាត់យំខ្លាំងមែនទែនបាទប្រិមិត្តបាទសូមបញ្ជាក់ទីតាំងនៅក្នុងវត្តរិស័យសាច់សង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញបង្កមានការផ្ដល់ផ្អាកខ្លាំងមែនទែនឥឡូវឃើញថាគុំការបានលោកបានដល់ទីតាំងនៃកន្លែងកាត់ហាងនេះតែម្ដងអត់ទៅសាខាវិញដូចយើងនៅរួមចាំផ្នែកជំនាញអក្សរចៃដែលលោកធ្វើការត្រួតពិនិត្យទៅលើផ្នែកនិសពបាទមិត្តហើយយើងឃើញហើយឥឡូវក្មេងសពក្មេងចុះនោះគឺបានស្លាប់នៅក្នុងទឹកកំពាំងនេះតែម្ដងបាទមិត្តដែកមកហើយបាទមិត្តបាទហើយបាត់តាំងពីម្សិលមិញដែរបាទចាំបានបងចាអង្គយ៉ាងខ្ញុំទៅណាស់នេះយាយគេអូយាយណាអូយាយណាហើយគាត់ប្រែគាត់នៅទៅហ៎អ៊ំនៃគាត់ទៅទេអាឪវាស្លាប់ហ្នឹងលែងគ្នាតែវានៅវាភុំដូនកែវនៅយើងចិត្តចិត្តភ្នំនេះភ្នំនេះឡើយយើងមកដល់តែយើងវាមកអញ្ចឹងសុំកំណើតនៅរាជធានីឬក៏នៅខេត្តអូមចាខ្ញុំនៅនៅដល់តែខ្ញុំមកតែសាច់ខ្ញុំមកដល់មកនេះសល់តែបាត់បាត់សុំមិញមកមកអូពីពេលមកមិនដល់ខ្ញុំទៅទីព្រលំទូវាយុវវាឃើញដាក់លុយ500តុងទីបាន500តែឲ្យខ្ញុំថាសាណាតែចាំអញទៅទៀតណាដល់ហើយម៉ៃទៅទៀតអាសានទៅទៀតហើយចាំលុងទឹកណាកូនបាទបាទគាត់មកប្រាប់ម៉ៃវាថាបាទបាទបាទនៅនៅទៅទៀតទៅទៀតដល់ហើយអាទៅទៅចាប់ក្បាលចាប់កូនឯងវិញចាប់កូនណាបាទជាអត់អូនវិញសាមលេងអញ្ចឹងហ៎អូខ្ញុំមិនយល់តែខ្ញុំស្គាល់ដែរអូថាពាំងជ្រៅណាអូនម៉ៅ10ម៉ែត្រហើយនោះអាសុខសាន្តហ្នឹងកូនទីប្រមាណដែរអូទី4កូនទី4ហ្នឹងណាកូនមកគេអាយុប្រមាណកូនមកស្រីមកទៅបងអាយុ8 10 10អូ8 9 10ធ្វើការណាបងណាអត់មានគ្រូសាអូនណាគ្រូសាបាទមានហើយណាបាទអរគុណណាអូអរគុណចូលរួមលេខទៅផងបាទប្រិមត្តទូរស័ព្ទសិក្ខជនបាទប្រិមត្តបានទស្សនានេះជាម្ដាយយាយណាបាទនេះជាម៉ាក់យាយរបស់បងអូនសុកសាន
ឥឡូវនេះអូនសុកសាននោះទៅបានទទួលមរណភាពទៅហើយបាទតែសុកសានតែវត្តសិសាញ់នេះតែម្ដងបាទនៅសង្កាត់ព្រៃសរខណ្ឌកោនេះនោះវិញបកមានចាប់ចាប់អាវមែនទេទាំងព្រឹកព្រលឹមតែម្ដងតែគូថាមកយឺនចាំមកពីរៀនអបដែកសោចាយក្រុងដើម្បីគ្រូពិនិត្យទៅលើសពដើម្បីស្រង់ត្រង់សពឡើងមកវិញឥឡូវនេះសមាជិកគុំគាត់មិនគាត់ឲ្យមានណាចូលឲ្យនៅក្នុងទឹកបែសពទេដើម្បីការពារយឺនថាជាករណីអធិកម្មអ្វីផ្សេងឬក៏ជាករណីក្មេងដែលលងកាត់នោះទេបាទហើយយើងសពស្ដាយព័ត៌មានបឋមមករួមចាំជំនាញផ្នែកសោចាយក្រុងបាទវិញបាទកុំភ្លេចជួយ share ចែករំលែកអព័ត៌មាននេះម្នាក់មួយបាទទស្សនិកជនយើងភូមិការបច្ចាភូមិការបច្ចាបាទហើយវត្តមានខ្ញុំកំពុងធ្វើការផ្សាយតលនឹងជំនួយក្រុមការងារតែម្ដងព្រមដែរព្រមពិតជាអំណរធម៌មែនទែនបាទបាទយើងឃើញអញបាទហើយយើងចូលរួមមកមានការប្រុងប្រយ័ត្នឲ្យខ្លាំងមែនទែនចំពោះកូនតូចតូចបាទដូចករណីនេះព្រមិតបាទកូនតូចតូចនេះគឺមានការប្រុងប្រយ័ត្នឲ្យបានគង់គួរមែនទែនបាទឲ្យអូនសុខសាន្តមកលុងទឹកស្ទាំងស្លាប់យ៉ាងណោចអធមមែនទែនបាទពិតជាចូលរួមមករំលែកទុកដល់ព្រមក្រុមដល់គ្រូសាស្ត្រនៃសពផងដែរព្រមិតប្រជាជនបាទហើយយើងឃើញហើយបាទយើងមានកូនតូចយើងកុំឲ្យមកលេងទឹកស្ទាំងឲ្យព្រមិតហើយបាទវាប្របាក់ភ្នែកមើលណាព្រមិតប្រជាជនបាទណាធម៌មែនទែនបាទបាទអរគុណណាខេមរ៉ាយ៉ាងណាចាំខ្ញុំអាប់ដេតបន្ថែមខ្លួនឯងនឹងជួយបាទខ្ញុំជិះបន្ថែមទៀតបាទប្រិមិត្តនៅទឹកដីភូមិអាការបាទភូមិអាការបាទភូមិអាការសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញបង្កមានការខ្ញុំអើបាទភូមិប្រការបាទប្រិមិត្តបាទអូនវាលងទឹកបាទប្រិមិត្តចាំមើលខ្ញុំវាឆ្ងាយដែរប្រិមិត្តអត់អាចឃើញទេបាទប្រិមិត្តលងនោះស្រះទឹកនោះតែម្ដងបាទប្រិមិត្តអើយបាទណោចអធមមែនតែនបាទហើយមានត្រីមានអីពេញទឹកពេញដីតែម្ដងបាទយើងចូលរួមមកគ្រប់យើងចូលរួមរក្សាសុខសុវត្ថិភាពក្មេងតូចតូចឲ្យបានពោះមែនតែនបាទប្រិមិត្តបាទឡើងម្ដាយគាត់នោះទៅហោយងបាទរត់ម្ដាយពោះខ្មៅអាវពោះខ្មៅបាទសុខជនបាទប្រិមិត្តសូមបញ្ជាក់នេះជាករណីក្មេងប្រុសបាទឈ្មោះថាសុកសានបាទវ័យ5ឆ្នាំបានលងទឹកត្ពាំងស្លាប់យ៉ាងអនោធមមែនទែននៅក្នុងស្រះទឹកវត្តរស្័យផ្អែមនេះផ្ទាល់តែម្ដងបាទវត្តមានខ្ញុំបាទប៉ណេតក្រុមការងារ SBR Hot News បាទកំពុងធ្វើការផ្សព្វផ្សាយផ្ទាល់អំពីករណីក្មេងប្រុសឈ្មោះថាសុកសានបានលងទឹកត្ពាំងស្លាប់យ៉ាងអនោធមបាទប្រិមិត្តបាទកុំភ្លេចចូលរួមរំលែកទុកដល់ក្រុមក្រុមបាទជួយ share ចែករំលែកក៏ដូចជាជាសារដាស់តឿនមួយដល់បងប្អូនប្រជាពលរដ្ឋយើងបាទមានកូនតូចតូចមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនទែនបាទចំពោះករណីខាងលើប្រិមត្តរដ្ឋជនបាទតែគួយជួយអ្នកទាំងឯងណាមកជួយណាស់ណាយកទៅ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 ទ
បាទនេះប្រិមិត្តដូចជាម្ដាយបង្កើតរបស់ក្មេងរងគ្រោះបាទដែលបានលងទឹកតែទាំងស្លាប់យ៉ាងអនធម៌មែនតែនបាទប្រិមិត្តសិស្សជនចង់ស្អីនឹង 100% ស្អីថាគិតគូមទាំងទៅទឹកជួយយ៉ាងហ្នឹងគាត់ទៅអាយុទីដល់ដល់ហើយគេមានយ៉ាងហ្នឹងមកដល់ឯងខាច់បាទម្ដាយគាត់ឲ្យពណ៌ខ្មៅដល់ប្រិមិត្តប្រជាជនបាទមានកូនចំនួន4នាក់មកប្រិមិត្តហើយកូនប្រុសដែលឈ្មោះសុកសានហ្នឹងត្រូវបានលងទឹកតាពាំងស្លាប់បាត់បង់អាយុជីវិតទៅហើយបាទជាអណោយអធមមែនតើស្ថិតនៅក្នុងវត្តរសីសាញ់បាទសង្កាត់ព្រៃសខណ្ឌកៅរាជធានីភ្នំពេញចុះណាណៃលោកខាងខ្ញុំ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 ខ្
ករណីអធិតិកម្មអ្វីផ្សេងបាទមិត្តយើងមិនតន់ដឹងទេជារឿយៗតាមព័ត៌មានបឋមបងអូនប្រជាពលរដ្ឋបានប្រាប់មកអង្គភាពយកខ្ញុំថាអូនសុខសាន្តនឹងតែងតែមកលេងស្រះទឹកនេះជាហោហែបាទមិត្តបាទហើយមិនដឹងថាយ៉ាងម៉េចទេបានជាល្អលជើងកលាច់ចូលស្រះទឹកនេះបណ្ដាលឲ្យលង់ស្លាប់ភ្លាមភ្លាមនៅក្នុងទឹកស្ពាំងនេះបាទបាត់រយៈពេលប្រហែលថ្ងៃហើយប្រមិត្តហើយបាទបច្ចុប្បន្នណាស់ធំមែនទែនបាទមានកូនហើយមិនចេះនេះនៅតាមពេលនេះគឺខាងតែផងមិនប្រុសតែបានលោកទឹកស្លាប់នេះតើតើឲ្យអាយុប្រមាណហើយមានឈ្មោះអីហើយរៀនពីប្រមាណបាទមូលហេតុនេះបានលោកទឹកឥឡូវយើងទួតគាត់លេខគាត់អាចជម្រាបបន្តិចបានទេបងតើមុនពេលដែលបាត់អោទិញពីផ្ទះហ្នឹងតាំងពីមកមិនហ្នឹងបាទបាត់ទាំងសមមិញមកបន្តឲ្យត្រង់បាទឥឡូវនេះគឺបានអនដាច់ឡើងទៅហើយបាទប្រមិត្តរសិយជនជម្រាបពីដំណើរតាមចូលបន្តិចបាទក៏មានកັບញ៉ាប់អោទាំងប្រព្រលឹមតែម្ដងប្រមិត្តបាទត្រូវថ្ងៃទី31ឧសភាឆ្នាំ2024បាទស្រះទឹកនេះធំបាទទស្សនីយជនយកឲ្យមានត្រីមានអីច្រើនណាស់បាទប្រមិត្តឲ្យត្រីធំធំទៀតបាទអណ្ដែតមកដល់នេះហើយអណ្ដែតមកដល់ភីខ្ញុំហើយបាទប្រមិត្តឲ្យពាក់អាវពណ៌ Q បាទប្រមិត្តបាទពិតជាអំណោយអធមមែនតើបាទចំពោះករណីខាងលើបាទបាទបងអូនប្រុសឈ្មោះថាសុកសានមានវ័យ5ឆ្នាំបាទបានលងទឹកតពាំងស្លាប់នៅក្នុងស្រះទឹកវត្តរសីសាញ់បាទសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញអូមិនដឹងថាអូនណៃពោះស្គាល់លោកទីគាត់ចង់ស្រះទឹកនេះអីចាំបាទ
បាទប្រិមិត្តកុំភ្លេចចែកឆែករំលែកព័ត៌មាននេះម្នាក់មួយបាទពិតជាមានការសោកស្ដាយយ៉ាងក្រៀមក្រំមែនទែនបាទចំពោះគ្រួសារនៃសពបាទបាទកុំភ្លេចចូលរួមរំលែកទុក្ខហើយមានការប្រុងប្រយ័ត្នឲ្យកូនតូចតូចឲ្យបានគូមែនទែនបាទប្រិមិត្តទស្សនិកជនបាទយើងឃើញហើយកូនមកតែចាំមកចាំបានប៉ុណ្ណេះមិនតិចទេប្រិមិត្តហើយដាក់គេថាក្មេងៗច្រើនមែនទែនបាទឲ្យមានការប្រុងប្រយ័ត្នឲ្យបានគូពោះបាទយើងរួមចាំមកជំនាញផ្នែកកសោបច្ចេកក្រងដើម្បីស្រង់សពឡើងមកផ្ដិតគណៈពេលនេះតង់គេមកដល់នេះបាទឃើញតែមូលដ្ឋានលោកអាមដល់ទីតាំងនៃកន្លែងកាត់ហាត់ហើយបាទម្ដាយកំពុងត្រហូលយំខ្លាំងមែនទែនបាទប្រិមត្តសិស្សជនបាទម្ដាយហើយឥឡូវលោកនឹងលុបដីលុបលុបស្រះហ្នឹងហើយតែឥឡូវមកស្រះនេះទៀត2អ្នកឥឡូវលុបមួយរួចមួយអូននៅក្នុងវត្តឫស្សីសាញ់មានស្រះដល់2តែកន្លែងនេះចាំត្រូវដែរតែឥឡូវលុបហើយចាលុបហើយតែខ្លួនគេមានខាងនោះណានេះនេះវាមានគេមាននេះវាអត់ឡើង2អ្នកដែរឥឡូវលុបនឹងលុបហើយលុបស្រះហ្នឹងហើយគាត់នឹងប្រទះតែឃើញតែម៉ោងប៉ុន្មានអូ6ព្រឹកនេះហ្នឹងតោះនេះហ្នឹងហើយ6ព្រឹកហ្នឹងគេចាស់ចាស់មកត្រង់ត្រីងាប់ហ៎ត្រង់ត្រីងាប់អញ្ចឹងធ្វើអញ្ចឹងទៅរត់ទៅប្រាប់ម៉ែមានទៅអូត្រីតែងាប់ព្រឹកឡើងរហូតតែងាប់ងាប់អញ្ចឹងគេស្រងយកធ្វើផុសធ្វើអីអញ្ចឹងអូនណាគាត់លឺសោតត្រីនៅក្នុងស្រះក្នុងធំហ្នឹងគាត់មក6ជាង10គីឡូឯងបានទៅថ្ងៃហ្នឹងឯងមកឃើញដៃមកប៉ុណ្ណាណៃហ៎តែហូមហូមមកត្រីនៅនេះហ៎តែងាប់រាល់ថ្ងៃនៅដាច់ពីតែអញ្ចឹងគេប្រសងទៅធ្វើប៉ុណ្ណឹងអូថាយើងប៉ុណ្ណឹងហើយប្រិមត្តហើយបាទបាទប្រិមត្តជួនឥឡូវនេះតែជំនាញផ្នែកកសោវិច័យរបស់ក្រុងអនុដោទីតាំងនៅកន្លែងកាត់ហេតុបាទប្រិមត្តបាទអរគុណណាស់ប្រិមត្តបាទគណៈពលិនាវត្តមាននៅខ្ញុំបាទផានេតជាក្រុមការងារភ្នាក់ងារ SBO Hot News បាទសូមរំអនកាយនិងគោរពក៏ដូចជាជំរាបលាតែប៉ុណ្ណេះបាទសូមអរគុណសូមគោរពលា